កាលពីព្រេងនាយមានមនុស្សកំសត់ម្នាក់រស់នៅជាមួយប្រពន្ធដោយជីវភាពដុនដាបរកព្រឹកខ្វះងាយរៀងរាល់ពេលបាយមនុស្សកំសត់និងប្រពន្ធតែងនាំគ្នាហិតក្លិនឈ្ងុយដែលរសាត់ចេញពីម្ហូបអាហារផ្ទះរបស់សេដ្ឋីមិនដែលខានឡើយក្លិនណាក្រមកដល់ម៉ែអើយអង្គុយចាំមួយថ្ងៃហើយបាយដល់ហើយអូក្លិនមកដល់ហើយតើលឿនឡើងនាងអើយក្លិនណាមកដល់ហើយលឿនឈ្ងុយណាចាអ្នកហើយថ្ងៃនេះយើងបានម្ហូបអីអ្នកអូចាំផ្លិតខ្ញុំស្រង់ក្លិនម្ដងទៀតមើលអូគឺមានត្រីអាំងស្វាយខ្ចីសំឡកកោហើយនឹងអាមុខត្រីរស់ហើយនៅមានច្រើនទៀតនឹងអើយខ្ញុំមិនរាប់មិនអស់ទេអូយមកហូបឆ្ងាញ់ឆ្ងាញ់ណាស់អ្នកអើយហូបទៅណាខ្ញុំដួសឲ្យអូហោះនេះនាងកោសំឡកកោចុះហើយទៅឲ្យខ្ញុំត្រីអាំងចាអរគុណអ្នកនៅពេលដែលខ្យល់បក់មកពីទិសខាងលិចមនុស្សកំសត់នឹងប្រពន្ធមកសង់ខ្ទមនៅខាងកើតផ្ទះសេដ្ឋីបើខ្យល់បក់មកពីទិសខាងកើតមនុស្សកំសត់នឹងប្រពន្ធមកសង់ខ្ទមនៅខាងលិចផ្ទះសេដ្ឋីបើខ្យល់បក់មកពីទិសខាងជើងមនុស្សកំសត់នឹងប្រពន្ធមកសង់ខ្ទមនៅខាងត្បូងផ្ទះសេដ្ឋីបើខ្យល់បក់មកពីទិសខាងត្បូងមនុស្សកំសត់នឹងប្រពន្ធមកសង់ខ្ទមនៅខាងជើងផ្ទះសេដ្ឋីមិនដែលខានឡើយចំណេក្រោយមករឿងដែលមនុស្សកំសត់បរិភោគអាហារដោយសារហិតក្លិនម្ហូបសេដ្ឋីនេះក៏ដឹងទៅដល់សេដ្ឋីសេដ្ឋីក៏មករករឿងចៅមនុស្សកំសត់ណែចៅមនុស្សបានម្ហូបអីហូបបាយថ្ងៃហ្នឹងព្រះបាទលោកម្ចាស់គឺសម្លាប់ប្រហើរទៅពេងយើចៅមនុស្សថ្លាមធំហ៊ានលួចម្ហូបយើងស៊ីផងហ៎យើងត្រូវតែប្តឹងចៅឯងឲ្យសងប្រាក់ហើយតែទេលោកសេដ្ឋីកុំប្តឹងខ្ញុំអីគឺខ្ញុំមិនលួចមកហូបលោកសេដ្ឋីទេគឺខ្ញុំគ្រាន់តែហិតក្លិនតាហិតនឹងហើយលួចចៅឯងត្រូវតែសងប្រាក់យើងបើមិនដូច្នេះទេយើងនឹងប្តឹងចៅឯងដាក់គុកហើយណាដោយគ្មានប្រាក់សងសេដ្ឋីសេដ្ឋីក៏ប្តឹងចៅមានុបកំសត់ហើយចៅក្រមក៏កាត់ក្តីឲ្យសេដ្ឋីឈ្នះដោយខ្លាចអំណាចសេដ្ឋីរឿងនេះក៏បានជ្រាបដល់ព្រះមហាក្សត្រព្រះរាជាក៏បានត្រាស់ហៅចៅមនុស្សកំសត់និងសេដ្ឋីមកចូលគាល់ណែចៅមនុស្សកំសត់តើចៅពិតជាបានលួចហិតម្ហូបលោកសេដ្ឋីដោយតែលោកសេដ្ឋីប្តឹងមែនទេក្រាបទូលព្រះអង្គពិតជាបានហិតមែនបើអញ្ចឹងចៅឯងមានប្រាក់សងគេទេគឺទូបង្គំគ្មានទេព្រះអង្គអើបើអញ្ចឹងយើងសងជំនួសចោះមកចុះលោកសេដ្ឋីព្រមទេក្រាបទូលតាមតាព្រះរាជតម្រាស់ទេព្រះអង្គហើយទាំងអស់5កហបណៈហ៎តែពីមុនណាលោកសេដ្ឋីទៀតតែ3កហបណៈអន្តាឯងកុំចេះគឺយើងបូកទាំងថ្លៃធ្វើដំណើរមកប្តឹងនៅទីនេះទើបឡើងដល់5កហបណៈអឺ5ក៏5ទៅចុះណែលោកអាមាត្រលោកទៅយកប្រាក់មកជូនលោកសេដ្ឋីទៅណាករណីថ្លៃពិសេសលោកសេដ្ឋីរាប់ផងក្រែងលោកខ្វះ1 2 3 4 5គ្រប់នៅលោកសេដ្ឋីគ្រប់ហើយព្រះអង្គអើបើគ្រប់ហើយលោកសេដ្ឋីទៅវិញចុះព្រោះយើងសងរួចហើយតែទូបង្គំមិនទាន់បានទទួលប្រាក់ណាព្រះអង្គលោកសេដ្ឋីមិនអាចទទួលប្រាក់បានទេចៅមនុស្សកំសត់បានត្រឹមតែហិតក្លិនម្ហូបលោកសេដ្ឋីតែប៉ុណ្ណោះមិនបានហូបអីណាដូច្នេះយើងសងប្រាក់ត្រឹមតែសម្លេងបានហើយម៉េចលោកសេដ្ឋីយើងកាត់សេចក្តីនេះព្រមទេទូបង្គំទូបង្គំយល់ប្រមហើយក្រាបទូលឯចៅមនុស្សកំសត់ចៅឯងមិនត្រូវរស់ដោយពឹងលើក្លិនម្ហូបគេទេ
យើងត្រូវរស់ដោយពឹងលើខ្លួនឯងទើបប្រសើរម៉េចចៅឯងយល់ទេទូលបង្គំយល់ហើយព្រះអង្គចាប់ពីថ្ងៃនោះមកបុរសកំសត់និងប្រពន្ធក៏ប្រឹងប្រែងធ្វើការរស់នៅដោយខ្លួនឯងឈប់ពឹងលើក្លិនឈ្ងុយម្ហូបសេះថ្មីទៀត